ក្រៅក្នុងសំគំជាលុងក្រុមជន់ណាបោកប្រាស់អបងប្អូនខ្មែររស់នៅក្រៅក្នុងសំគំជាលុងក្រុមជន់ណាបោកប្រាស់ពេញមួយជន់មីពុកខំប្រឹងណាស់មិនកៃបដោផ្លាំងច្បាំងជាសង្ស័យពេញមួយជន់មីពុកខំប្រឹងណាស់មិនកៃបដោផ្លាំងច្បាំងជាសង្ស័យThank you.
តបែកត្រដំរយលៀមសំខាន់សហគមន៍ត្បាញកាយើងមានបួនខែត្រដែកត្រដំរយលៀមសំខាន់សហគមន៍ក្លាយ